ជំរាបសួរក៏សូមស្វាគមន៍បងប្អូនទាំងអស់គ្នាបាទនេះគឺជាវីដេអូចែករំលែកចំណេះដឹងបន្តិចបន្តួចពាក់ព័ន្ធនឹងទូរស័ព្ទចូលទឹកហើយសូមបងប្អូនកុំយកទៅកប់អង្គឲ្យសោះបាទនេះរដូវកាលទឹកជំនន់ក៏ដូចជាភ្លៀងរាល់ថ្ងៃនេះមិនចេះឈប់មិនចេះឈរសោះនេះបាទបងប្អូនយើងក៏តែងតែប្រុងប្រយ័ត្នអំពីទូរស័ព្ទចូលទឹកឬក៏ធ្លាក់ទឹកហើយបងប្អូនខ្លះគាត់តែងតែទូរស័ព្ទចូលទឹកគាត់តែងតែដឹងតគ្នាថាយកទៅកប់ក្នុងអង្គអញ្ចឹងបងប្អូនកប់ក្នុងអង្គទៅវាស្ងួតហើយអាចប្រើបានវិញហើយតែតាមពិតក្នុងអង្គនឹងជួយអីអត់បានទេបងប្អូនអញ្ចឹងខ្ញុំសូមណែនាំបងប្អូនតិចចុះរឿងថាកប់អង្គហ្នឹងគឺអង្គអត់អាចជួយអីបងប្អូនបានទេបើសិនជាទូរស័ព្ទរបស់បងប្អូនចូលទឹកចឹងតិចក៏ដោយច្រើនក៏ដោយគឺសូមកុំយកទៅកប់អង្គឲ្យសោះបើមិនចង់ឲ្យទូរស័ព្ទបងប្អូនខូចធ្វើលេងកើតជំរើសដែលល្អបំផុតហើយមានតែមួយគត់គឺបងប្អូនត្រូវតែយកមកជាងឲ្យបានលឿនបំផុតដើម្បីឲ្យជាងដោះលាងដោះជូតទឹកដោះផ្លុំឲ្យទឹកនឹងវាស្ងួតទើបទូរស័ព្ទបងប្អូនអាចប្រើប្រាស់បានវិញធម្មតាបងប្អូនចុះក្នុងលក្ខខណ្ឌដែលបងប្អូនធ្លាក់យប់ឬបងប្អូននៅឆ្ងាយហើយឬក៏ជាងគាត់ដល់មកគាត់បិទអស់ហើយអញ្ចឹងបងប្អូនមិនអាចយកទៅណាបានបើសិនជាអញ្ចឹងមែននោះគឺវិធីដែលយើងអាចជួយបានគឺនឹងជួយតែផ្នែកខាងក្រៅទេណាបងប្អូនគឺបងប្អូនសូមកុំប្រឹងលេងទូរស័ព្ទនឹងបន្តទៀតសូមបងប្អូនបិទទូរស័ព្ទនឹងហើយកុំយកទូរស័ព្ទថ្មដាច់ខាតណាបងប្អូនហើយបើទូរស័ព្ទស៊េរីចាស់មុនយើងអាចដោះថ្មបាននឹងក៏ល្អដែរបងប្អូនយើងដោះថ្មវាចេញទៅដើម្បីកុំឲ្យវាមានភ្លើងនៅក្នុងម៉ាស៊ីនទូរស័ព្ទហ្នឹងវាអាចឲ្យឆ្លងគប់រលត់អញ្ចឹងបងប្អូនតែមកបច្ចុប្បន្ននេះគឺទូរស័ព្ទសឹងតែទាំងអស់ទៅហើយគឺវាសិតតែថ្មនៅក្នុងហើយបងប្អូនមិនអាចដោះបានទេមានតែជាងទេដែលអាចដោះថ្មបានអញ្ចឹងគឺបើសិនជាអញ្ចឹងគឺមានតែធ្វើតាមដែលខ្ញុំប្រាប់ពីខាងមុខអញ្ចឹងបងប្អូនបាទយើងកុំសាកថ្មយើងកុំប្រឹងលេងវាហើយយើងបិទគ្រឿងវាទុករហូតចាំដល់ព្រឹកស្អែកចាំយកមកឲ្យជាងគាត់ដោះលាងផ្លុំសម្អាតទឹកនោះទូរស័ព្ទបងប្អូននឹងអាចប្រើបានវិញធម្មតាបើសិនជាក្នុងលក្ខណៈថាទឹកវាចូលតិចដែលមិនប៉ះពាល់ទៅដល់កន្លែងផ្នែកសំខាន់នៃគ្រឿងម៉ាស៊ីនរបស់ទូរស័ព្ទយើងនឹងអញ្ចឹងអត់មានអីច្រើនទៀតទេបងប្អូនសម្រាប់បញ្ហាទូរស័ព្ទចូលទឹកអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូអញ្ចឹងបងប្អូនអាចមើលបន្តទៀតដល់ចប់បានពីការដោះលាងជូតរបស់ជាងយើងនឹងគាត់លាងសម្អាតទូរស័ព្ទចូលទឹកទូរស័ព្ទហ្នឹងគឺ oppo reno 4ចូលទឹកអញ្ចឹងបងប្អូនគិតថាវីដេអូល្អមានប្រយោជន៍កុំភ្លេចជួយ Subscribe ហើយដាក់រូបកណ្ដឹងម្នាក់មួយផងអរគុណច្រើនបងប្អូនជម្រាបលា